តុស្នេកជនជាទីមេត្រីចំលោះរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់បានធ្វើឲ្យប្រជាជនប៉ាឡេស្ទីននៅក្នុងតំបន់កាសាកំពុងភ័យញៀមស្វែងរកទីជ្រកកោនដើម្បីកិច្ចចិញ្ចីពីការទម្លាក់គ្រាប់បែកឥតឈប់ឈរពីសំណាក់អ៊ីស្រាអែលដែលជាការសងសឹកទៅនឹងក្រុមហាម៉ាស់ស្របពេលជាមួយគ្នានេះក៏មានបដ្ឋវិភាអន្តរជាតិមួយបានចោទជាជំនួយលាងខាហេតុអ្វីអេស៊ីបនិងប្រទេសអារ៉ាប់ដទៃទៀតមិនចង់តតូរយកជនភៀសខ្លួនប៉ាឡេស្ទីន ដូច្នេះដើម្បីទទួលជ្រាបឲ្យកាន់តែលម្អិតពីការចោទសួររបស់ក្រុមវិភិអន្តរចិត្តខាងលើជាបន្តសម្រុកលោកអ្នកនាងតាមដានទស្សនៈនៅសិក្ដីរីកាទាំងស្រុងដូចតទៅ គណបកប្រជាជនប៉ាឡេស្ទីននៅក្នុងតំបន់កាសាកំពុងព្យាយាមស្វែងរកទីជំរកជ្រកកោននិងកិច្ចចိုင်းពីយន្តនាកាទម្លាក់គ្រាប់បែកឥតឈប់ឈរពីសំណាក់អ៊ីស្រាអែលជាការសងសឹកទៅនឹងការវាយប្រហាររបស់ក្រុមហាម៉ាស់កាលពីថ្ងៃទី7ខែតុលាមានសំណួរដ៏សំខាន់មួយត្រូវបានចោទសួរឡើងថាតើហេតុអ្វីអេហ្ស៊ីបនិងបណ្ដាប្រទេសអារ៉ាប់ដទៃទៀតក្នុងតំបន់ដូចជាហ្សော်ដានីមិនព្រមទៅលើកជន់ភៀសខ្លួនប៉ាឡេស្ទីន Egypt ដែលមានព្រំដែនជាប់តំបន់កាសានិងស៊ូដានីដែលមានព្រំដែនជាប់តំបន់វេសបេងបានបដិសេធទៅលើយុ كت ជនភៀសខ្លួនប៉ាឡេស្ទីនបន្តថែមបាទទៅបីជាពួកគេយកព្រមបើកច្រកផ្លូវសម្រាប់ការផ្តល់ជំនួយមនុស្សធម៌ក៏ដោយស៊ូដានីបានទទួលយកជនភៀសខ្លួនប៉ាឡេស្ទីនក្នុងចំនួនដ៏ច្រើនរួចទៅហើយប្រធានាធិបតីអេស៊ីបលោកអាប់ដែលហ្វាតាសអេស៊ីស៊ី បានធ្វើការកាត់សម្គាល់ច្បាស់ច្បាស់ការពីថ្ងៃពុតិទី18ខែតុលាថាសង្គ្រាមបច្ចុប្បន្នមិនត្រឹមតែមានโกដៅប្រយុទ្ធជាមួយក្រុមហាម៉ាស់ដែលកំពុងគ្រប់គ្រងតំបន់កាសាប៉ុណ្ណោះទេប៉ុន្តែក៏ជាការប៉ុនប៉ងបណ្តេញជនភៀសខ្លួនចូលទៅកាន់ប្រទេសអេហ្ស៊ីបដែរហើយរឿងបែបនេះគឺមានតែបញ្លាញ់សន្តិភាពក្នុងតំបន់តែប៉ុណ្ណោះ จំណាយព្រះមហាក្សត្រសូដានីព្រះអង្គអាប់ដុលឡោះទី2ក៏បានធ្វើការកត់សម្គាល់ដូចគ្នាដែរដោយនិយាយថាគ្មានទីឡ ாய் ជនភៀសខ្លួនក្នុងប្រទេសសូដានីនិងគ្មានទីឡ ாய் ជនភៀសខ្លួនក្នុងប្រទេសអេស៊ីប តាមប៉តទៅកាបដិស័យនេះគឺមានហេតុផលចម្បងមួយនោះគឺមេដឹកនាំអារ៉ាប់ខ្លាចក្រែងថាអ៊ីស្រាអែលចង់បង្ដែញប្រជាជនប៉ាឡេស្ទីនឲ្យទៅរស់នៅក្នុងប្រទេសរបស់ពួកគេជាអចិន្ត្រៃយ៍និងលុបបំបត្តិចោលនៅក្តីស្រមៃចង់បង្កើតប្រទេសប៉ាឡេស្ទីនលោក ICC បានលើកឡើងថាការបង្ដែញប្រជាជនប៉ាឡេស្ទីនត្រង់ទ្រីធំក៏អាចនាំឲ្យមានលំហូរក្រុមសកម្មប្រយុទ្ធចូលទៅក្នុងឧបទ្វីបស៊ីណៃរបស់អេស៊ីផងដែរជាទីដែលពួកគេអាចបើកការវៀតប្រហារលើអ៊ីស្រាអែលនិងបំផ្លាញ សន្ធិសញ្ញាសន្តិភាពរវាងអេស៊ីបនិងអ៊ីស្រាអែលមានអាយុការជាង40ឆ្នាំមកនេះខាងក្រៅនេះគឺជាចំណុចសំខាន់សំខាន់គួរដឹងពីចេតនានៃចំហររបស់អេស៊ីបនិងសក់ដានីប្រវត្តិនៃការបណ្ដឹងប្រជាជនប៉ាឡេស្ទីន ការបណ្ដឹងចាញ់គឺជាប្រធានបទដ៏ធំមួយនៅក្នុងប្រវត្តិសាស្ត្រប៉ាឡេស្ទីនក្នុងសង្គ្រាមបង្ការរដ្ឋអ៊ីស្រាអែលឆ្នាំ1948មានប្រជាជនប៉ាឡេស្ទីន7សែននាក់ត្រូវបានបណ្ដឹងចាញ់ឬរត់ភៀសខ្លួនចេញពីទឹកដីដែលពួកគេធ្លាប់រស់នៅក្នុងបច្ចុប្បន្នជាទឹកដីអ៊ីស្រាអែលប្រជាជនប៉ាឡេស្ទីនបានហៅព្រឹត្តិការណ៍នេះជាភាសាអារ៉ាប់ថាណាបាដែលមានន័យថាក្រុមមហន្តរាយរហូតដល់សង្គ្រាមឈិមបពាឆ្នាំ1967ឬគេស្គាល់ថាសង្គ្រាម6 ថ្ងៃពលជាពេលដៃអ៊ីស្រាអែលក្រុមការគាំទ្រពីសារដ្ឋអាមេរិកបានដណ្ដើមគ្រប់ក្រងតំបន់វេសបេងនិងកាហ្សាបានបង្ខំឲ្យប្រជាជនប៉ាឡេស្ទីនជាង3 40000នាក់បន្តតាមទៀតរដ្ឋភៀសខ្លួនក្នុងនោះភៀសច្រើនឈ្មោះទៅកាន់ប្រទេសអស្ដានី សប្តាហ៍ថ្មីចំនួនប្រជាជនប៉ាឡេស្ទីនមានដល់ទៅ76លាននាក់ក្នុងនោះមានភៀសច្រើនកំពុងរស់នៅក្នុងជំរំជនភៀសខ្លួននឹងសហគមន៍នានាក្នុងតំបន់ West Bank, Gaza, លីបង់,ស៊ីរីនិងសូដានីខណៈជនភៀសខ្លួនប៉ាឡេស្ទីនមួយចំនួនទៀតក៏សាងជីវិតថ្មីក្នុងបੰดาប្រទេសអារ៉ាប់និងនៅលោកខាងលិច ក្រោយសង្គ្រាមបញ្ចប់ក្នុងឆ្នាំ1948អ៊ីស្រាអែលបានបដិសេធអនុញ្ញាតឲ្យជនភៀសខ្លួនប៉ាឡេស្ទីនត្រឡប់ទៅកាន់ទឹកដីក្នុងផ្ទះសម្បែងរបស់ពួកគេវិញហើយចាប់តាំងពីពេលនោះមកដែរអ៊ីស្រាអែលតែងតែបដិសេធការទាមទាររបស់ប៉ាឡេស្ទីនដែលចង់ឲ្យមានការធ្វើមីតធិភូមិនិវត្តរបស់ជនភៀសខ្លួនជាផ្នែកមួយនៃកិច្ចប្រំប្រែងសន្តិភាពដោយអះអាងថាការធ្វើបែបនេះនឹងគំរាមកំហែងដល់ប្រទេសរបស់ជនជាតិឈីបភិជាច្រើន។ ម្ល៉េះហើយអេស៊ីបនិងបੰដាប្រទេសអារ៉ាប់ផ្សេងទៀតតែងតែប្រួយបារម្ភជានិច្ចថាខ្លាចជន់ដានប្រវត្តិសាស្ត្រហើយណាមួយការទៅទៅយកជន់ភេរខ្លួនប៉ាឡេស្ទីនក្នុងចំនួនដ៏ច្រើនក៏ជាបន្ទុកមួយសម្រាប់រដ្ឋាភិបាលរបស់ពួកគេដែរ គ្មានឡាយការធិនីមិទុភូមិនិវត្តគ្មានការធិនីមិទុភូមិនិវត្តនេះក៏ជាហេតុមួយដែរពីព្រោះมันមាននោះទេសេណារីយ៉ូជាក់លាក់ថាតើសង្គ្រាមនឹងបញ្ចប់ទៅដោយរបៀបណាអ៊ីស្រាអែលបានបដិញ្ញាថានឹងកំតិកក្រុមហាម៉ាស់ជាការសងសឹកទៅនឹងការវាយប្រហារកាលពីថ្ងៃទី7ខែតុលាប៉ុន្តែអ៊ីស្រាអែលមិនបាននិយាយអ្វីសោះឡើយថាតើនឹងមានរឿងអ្វីកើតឡើង ហើយថាតាណានរណានឹងជាអ្នកគ្រប់គ្រងតំបន់កាសានៅបន្ទាប់ពីសង្គ្រាមបញ្ចប់ស្របពេលមានការប្រយុយបារម្ភថាអ៊ីស្រាអែលអាចនឹងកាន់កាប់តំបន់កាសាសារជាថ្មីឬក៏បង្រួមទឹកដីកាសាឲ្យកាន់តែតូចខណៈការធ្វើបែបនេះបើកាត់ឡើងមែនត្រូវបានគេរំពឹងថាអាចនឹងធ្វើឲ្យចំនួនរាដាកាន់តែធំ យោធាអ៊ីស្រាអែលបាននិយាយថាប្រជាជនប៉ាឡេស្ទីនដែលបានធ្វើតាមការបង្គាប់របស់ខ្លួនក្នុងការភៀសខ្លួនចេញពីភៀសខាងជើងទៅភៀសខាងជើងនៅតំបន់កាហ្សាឈ្មោះទៅកាន់ភៀសខាងត្បូងនឹងត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះសម្បែងរបស់ពួកគេនៅពេលสงครามបិទបញ្ចប់ប៉ុន្តែត្រឹមពីសម្ដីមួយម៉ាត់នេះมันអាចធ្វើឲ្យអេស៊ីបឬប្រទេសអារ៉ាប់ផ្សេងស្ងប់ចិត្តនោះទេ លោកអេសអេសបាននិយាយថាការវិប្រយុទ្ធគ្នាអាចនឹងមានរយៈពេលច្រើនឆ្នាំប្រសិនបើអ៊ីស្រាអែលអាចអាចថាខ្លួនមិនតន់អាចកំតិកក្រុមហាម៉ាស់បានដូច្នេះប្រធានាធិបតីអេស៊ីបរូបនេះបានស្នើឲ្យអ៊ីស្រាអែលទទួលយកជនភៀសខ្លួនប៉ាឡេស្ទីនឲ្យស្្នាក់នៅក្នុងតំបន់វាខ្សាច់ Negev Desert ដែលស្ថិតនៅក្បែរតំបន់កាសារហូតដល់អ៊ីស្រាអែលបញ្ចប់ប្រតិបត្តិការយុទ្ធា បតាមអង្គការសាប្រជាជីវិតអេស៊ីបដែលកំពុងព្យាយាមដោះស្រាយវិបត្តិសេដ្ឋកិច្ចបានតទៅយកជនភៀសខ្លួនជាង9លាននាក់ឲ្យជ្រកកោនក្នុងនោះរួមមានទាំងជនភៀសខ្លួនស៊ូដង់ជាង3សែននាក់ដែលបានទៅដល់អេស៊ីបក្រោយពួកគេរត់គេចចាញ់ពីសង្គ្រាមនៅក្នុងប្រទេសរបស់ពួកគេក្នុងឆ្នាំ2023នេះ បណ្ដាប្រទេសអារ៉ាប់និងប្រជាជនប៉ាឡេស្ទីនភាគច្រើនក៏កំពុងសង្ស័យដែរថាអ៊ីស្រាអែលអាចនឹងប្រើឱកាសនេះដើម្បីកាយប្រែជាប្រវត្តិសាសជាត្រីក្នុងគម្រិតមួយដែលអាចលុបបំបាត់ចោលនៅក្ដីស្រមៃចង់បង្កើតប្រទេសរបស់ប៉ាឡេស្ទីនក្នុងតំបន់កាសា West Bank និងសេរុយសាឡឹមខាងកើតដែលសពតែត្រូវបានអ៊ីស្រាអែលដណ្ដើមកันកាប់ក្នុងឆ្នាំ1967លោក A.A. Halil ជាមន្ត្រីជាន់ខ្ពស់ម្នាក់មកពីវិជាស្ថាន Carnegie Endowment for International Peace បានកត់បញ្ជាក់ថាប្រវត្តិសាស្ត្រកំណុំមកបានបង្ហាញរួចទៅឲ្យថានៅពេលដែលប្រជាជនប៉ាឡេស្ទីនត្រូវបានបង្ខំឲ្យចាក់ចែងពីទឹកដីរបស់ពួកគេពួកគេនឹងមិនត្រូវបានអនុញ្ញាតឲ្យត្រឡប់មកវិញនោះទេ ការប្រយុទ្ធបារម្ភនៃការសងសែងបែបនេះរបស់បណ្ដាប្រទេសអារ៉ាប់បានផ្ទុះឡើងកាន់តែខ្លាំងរយទៅហើយនៅក្រោមការដឹកនាំរបស់រដ្ឋភិបាលស្ដាំនិយមរបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតានយ៉ាហ៊ូដែលមានទំនោរគ្រប់គ្រងបណ្ដិញប្រជាជនប៉ាឡេស្ទីន ជាស្ដែងចាប់តាំងពីមានការវាយប្រហាររបស់ក្រុម Hamas មកគ umn ិតបណ្តិញប្រជាជនប៉ាឡេស្ទីនកាន់តែត្រូវបានលើកយកមកជជែកយ៉ាងបើកចំហដោយមានអ្នកនយោបាយនិងប្រព័ន្ធផ្សព្វផ្សាយស្ដាំនិយមជ្រុលអ៊ីស្រាអែលមួយចំនួនបានអំពាវនាវឲ្យយោធាអ៊ីស្រាអែលកំតិកដំបានកាសានិងបណ្តិញប្រជាជនប៉ាឡេស្ទីនចែងឲ្យអស់ហើយក្នុងនោះសមាជិកសភាអ៊ីស្រាអែលម្នាក់បាននិយាយត្រង់ត្រងថាអ៊ីស្រាអែលក៏តែបង្កើតព្រឹត្តិការណ៍បាកមួយថ្មីទៀតលើដំបានកាសា Baram pikram Hamas. ស្របពេលជាមួយគ្នានេះអេស៊ីបបាននិយាយថាការបណ្តេញប្រជាជនប៉ាឡេស្ទីនត្រង់តេរីធំជេញពីតំបន់កាសាអាចនឹងបើកឱកាសឲ្យក្រុមហាម៉ាស់ឬក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនដីទៀតចូលទៅក្នុងទឹកដីរបស់ខ្លួនបារឿងបែបនេះកើតឡើងពិតមែននោះអស្ថិរភាពអាចនឹងកើតឡើងក្នុងឧបទ្វីបស៊ីនាយជាទីដែលយោធាអេស៊ីបបានប្រយុទ្ធអររយៈពេជិជាច្រើនឆ្នាំមកហើយដើម្បីកម្ចាត់ក្រុមសកម្មប្រយុទ្ធដែលអេស៊ីបចោទថាគ្រប់ត្រដោយហាម៉ាស់ក៏បញ្ជាក់ថាអេស៊ីបបានគ្រប់ត្រកាប់បត់ តុបរបស់អ៊ីស្រាអែលលើតំបន់កាសាចាប់តាំងពីក្រុមហាម៉ាស់ឡើងកាន់អំណាចគ្រប់គ្រងតំបន់កាសាក្នុងឆ្នាំ2007មកព្រមទាំងបានរឹតបន្តឹងការគ្រប់គ្រងច្រកចਿੰជោប្រំដែនអេស៊ីបក៏បានបំផ្លាញផងដែរបណ្ដាញផ្លូវក្រំដីនៅក្រៅតំបន់ប្រំដែនដែលក្រុមហាម៉ាស់និងក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនដទៃទៀតប្រើប្រាស់ដើម្បីដឹកជញ្ជូនអាវុធកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា